របាយការណ៍ប្រចាំថ្ងៃដោយអាជ្ញាធរសុខាភិបាលចិនបានចេញមកហើយដោយក្នុងនោះមនុស្សស្លាប់ដោយសារតែជំងឺឆ្លង COVID-19 នៅទូទាំងប្រទេសបានកើនដល់ 2,663 នាក់និងអ្នកដែលបានឆ្លងជំងឺនេះសរុបកើនដល់ 77,658 ករណីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរនាព្រឹកថ្ងៃអង្គារទី25ខែកុម្ភៈឆ្នាំ2020នៅក្នុងរយៈពេលពេញមួយថ្ងៃច័ន្ទសប្តាហ៍នេះមនុស្សសរុប508នាក់បន្ថែមទៀតត្រូវបានក្រុមគ្រូពេទ្យចិនធ្វើតេស្តឃើញលទ្ធផលវិជ្ជមានចំពោះមេរោគ COVID-19 ខណៈអ្នកជំងឺសរុប71នាក់ក៏បានបាត់បង់ជីវិតនាថ្ងៃដដែលនោះផងដែរនៅក្នុងបណ្ដាខេត្តនិងតំបន់ចំនួន31នៅទូទាំងប្រទេសចិនគួរបញ្ជាក់ថាក្នុងចំណោមមនុស្សស្លាប់ទាំង71នាក់កាលពីថ្ងៃច័ន្ទសប្តាហ៍នេះគឺមាន68នាក់នៅខេត្តហូប៉ៃ2នាក់នៅខេត្តសានតុងនិង1នាក់នៅខេត្តខ្វាងតុង